យើងទៅមើល11អ្នកដំបូងរបស់ក្រុម Manchester United គឺមានអ្នកចាំទី Andre Onana ខ្សែការពារគឺមាន Leny Yoro មាន Harry Maguire ហើយនិង Noussair Mazraoui បំរើ4បាទគឺមានបាទ Patrick Doku, Casemiro, Ugarte ហើយនិង Diego Dalot ប្រយុទ្ធបាទនៅខាងលើគឺមានបាទ Bruno Fernandes, Rasmus Højlund រួមជាមួយនឹង Alejandro Garnacho បាទសម្រាប់ក្រុម Manchester United ប្រើប្រាស់ទម្រង់លេង3 4 3បាទបាទ11អ្នកដំបូងរបស់ក្រុមបាទលីយ៉ុងគឺមានអ្នកចាំទី Perry ខ្សែការពារ4គឺមាន Nicolas Tagliafico មាន Nikhate Mata ហើយនិង Midland Niles បំរើ3គឺមាន Jordan Vertut មាន Paul មាន Tolisso បាទប្រយុទ្ធនៅខាងលើគឺមាន Almada មានកីឡាករ Mikutetse ហើយនិង Cheki បាទបាទអត់ខ្លាច Man U ទេបាទឥឡូវបានបាល់ Bruno បញ្ជូនចូលមកឲ្យមកកណាចូលកណាចូលបញ្ជូនចូលឲ្យ Yuga ចូល Manchester United ដាក់បានមួយគ្រាប់មុនដោយ Manuel Ugarte បាទ1-0លីកាវ៉ាហ្សូដាក់1-0ដែរទៅលើ Chelsea Man U សុទ្ធចូលឲ្យ Chelsea ទៅណើបវិញស្អីទេខ្ញុំនេះបាទសบายចិត្ត Man U សុទ្ធចូលដល់ពេលកលេចមកមើល Chelsea គេពេលនឹងទីចូលភ្លក់ណើបបាត់ណែលយលយអាការបញ្ជូនបាល់ចូលមកយូកាតម្នាក់ឯងទេអូបាទល្អណាស់បាទលយអាមកគ្រាប់នេះគឺដាច់ស្អាតណាយូកាតម្នាក់ឯងអាគុតបាទកាត់ចូលពីកណាចូលយូកាតផ្ទះពឹងមកជើងឆ្វេងលក់គ្រាប់នាំមុខទៅលើក្រុមបាទអូឡ িম্ ពិកលីយ៉ុងបាទស្ពឺសូនស្មើមិនមានគ្រាប់ទេអាយ៉ាមកជើងឆ្វេងអត់ចូលទៀតទេបាទប៊ីសពីរគ្រាប់កាស៊ីមេរ៉ូណែប៊ីសពីរគ្រាប់មកសម្រាប់បីសាច់តែពីរគ្រាប់យ៉ាប់តាមបាទលីយ៉ុងណែសុទ្ធជក់ចំគូដៅដែរទៅផ្ទះចេញបានពីកីឡាករបាទពេរីអ្នកចាំទីមកកណាចូលទាញកណាចូលបញ្ជូនចូលក្រោយកន្លែងនេះឆក់យកបាល់ហើយក៏បន្តបានបាល់ពីហុយឡែនបញ្ជូនមកក្រោយទាត់ឆ្វេងបាញ់ចាប់បាត់ហើយការបញ្ជូនបាល់មកឲ្យស្អាតដែរតែទាត់បាល់នេះអត់បានល្អពីសំណាក់ឌីកូដាឡុតតែមួយក្បាលអូដល់ចេញបានជាបន្តទៀតបាទពីអូណាណាអាយ៉ាបុកខ្លាំងវិញមកសម្រាប់លីយ៉ុងប៊ីចូលប៊ីស្មើមកវិលបែមជុំល្អណាស់ឱកាសរបស់លីយ៉ុងឱកាសសុទ្ធឆ្វេងអូណាណាសង្គ្រោះបានកាត់ចូលក្នុងទាត់មិនកើតទេរុញក្រោយបានបាល់ពីប្រូណូទាត់បំផ្លោងមកឆ្វេងដៃបើជាមួយនឹងអាឡិចចាន់ត្រូកណាចូលកណាចូលអត់ទាន់ទេបាទឥឡូវលើកមកខាងលើឲ្យមកប្រូណូវ៉ាវមកជើងផ្កាប់ចានអត់ចូលទេបាទអូយបើចូលនឹងអាយ៉ាសំណាញ់ទីខ្ទេចខ្ទីហើយណែមកជើងស្ដាំបាទ Bruno Fernandes របាទីនៅ Old Trafford សង្គ្រោះលីយ៉ុងមិនឲ្យរបូតគ្រាប់បាល់ទី2ទេណែអូយបាទ Perry មិនអាចសង្គ្រោះកើតទេយើងទស្សនាការលើកបាល់មកស្អាតណាស់ Bruno ក៏មិនទុកដែរផ្កាប់ចានយកអូយបាទ Bruno Fernandes លយឥឡូវបានបាល់ទៅទៀតហើយបាទសម្រាប់ក្រុម Manchester United Patrick Doku Doku ឲ្យកណាចូលកណាចូលក៏កាត់ចូលក្នុងមក Rasmus Højlund កັບស្ដាំ Højlund មកជូនមកក្រោយ Bruno អត់ចូលទៀតអូយបងប្អូនហើយបញ្ជូនបាល់ល្អដែរបាទ Bruno ពីលើតវលទូក Bruno អូយបាទកោងចេញបាទបាទលើកចូលមកខាងលើឱកាសរបស់ក្រុម Man U កន្លែងនេះទៅឲ្យ Diego Dalot សុទ្ធមកជើងស្ដាំពីរគ្រាប់ទល់នឹង0ចូលបាទ Manchester United ដាក់បាន2-0ទៅលើក្រុមលីយ៉ុងបាទភាគរយខ្ពស់ណាស់ដែល Man U ឡើងទៅកាន់វគ្គ semi final លើកមកខាងលើដាឡុតពាំងដួលផងអីផងអញ្ញាកដាលអត់ថាអីមកជើងស្ដាំមកភ្លឹបបាទពីខ្សែការពារស្លាប់ស្ដាំឌីគូដាឡុតអត់មានការរំខានអីទេបាទដាឡុតយកបាល់បានដាឡុតសុតមិនចូលទីមកជើងស្ដាំមកភ្លក់បាទប៊ីសតែនឹងមិនចូលទៅទៀតបាទបាទ2-0បាទបងប្អូនដែលស្រឡាញ់ Man U នេះគឺខ្ញុំល្មមខ្ញុំបានហើយជាពិសេសព្រមរបស់ក្រុម Manchester United លើកបានបាល់ពីកណាចូលឲ្យមក Hoyland Hoyland លើកមកឆ្វេងដៃឲ្យមកអាលិចចន្ទ្រូកណាចូលកណាចូលមួយស្មើកັບមួយសិនកណាចូលកណាចូលអត់ចូលទេអូបាល់នេះវាហួសហេតុហើយល្អពេកហើយបាទនៅទៀតនេះមើលទៅតំណងក្របបាល់នៅទៀតបាទបងប្អូនណែកັບដាច់ស្អាតពេកហើយសេរីភាពសុទ្ធណាឲ្យពូនឿនសុទ្ធក៏ចូលដែរបាល់នេះទៅពូនឿនសុទ្ធ10ដងចូលទាំង10នេះកណ្ណាចូលស្ដាយណាស់លោកហើយបាទងាយមានបាល់ចឹងចឹងទេឱកាសលើកចូលកន្លែងនេះទាំងតែចូលក្នុងអាយ៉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 ាចូលនោះលីយ៉ុងដាក់បានមកគ្រាប់វិញបាទសរុប2ជើង3-9អូណាណាសង្គ្រោះបានបាទ1-2មកក្បាលនេះស្អាតណាច្រឹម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 មកគ្រាប់មកវិញពីលីយ៉ុងណែអូនណាឈរមើលជាប់ត្មងទៅទៀតហើយសម្រាប់លីយ៉ុងមកជើងស្ដាំមកផ្លាតបាទទប់បាល់របូតពីប្រូណូមកជើងស្ដាំទៅចម្ងាយអូនណាសង្គ្រោះហើយក៏ទាត់មកជើងឃ្លៀអូញ៉ៃញ៉ៃណាបានបាល់រត់ទាត់ឃ្លៀចេញទៅខាងក្រៅអត់ទាន់តាឆ្ងាយទេបាទអាយ៉ាទៅវិញហើយឲ្យលឿនបន្តិចកណាចូលអាលិចចន្ទ្រូកណាចូលកណាចូលអំបិលលេនីយ៉ូរ៉ូបាទដួលហើយក៏នៅតែផ្ដួលខ្លួនតែតបាល់ហើយមកជើងនេះចំក្បាលមែននេះអូណាណាសង្គ្រោះកន្លែងនេះគឺល្អណាស់នេះមកជើងនេះស្អាតអូណាណាផ្ទះចេញបានលើកចូលពីលីយ៉ុងអាយ៉ាទាត់មកជើងស្ដាំថាផ្ទះចេញថែមឆ្វេងចូលពីស្មើចាប់មែនយូពីស្មើបាត់អើយដល់កយថែមម៉ោងមែនអូណាណាសង្គ្រោះអត់បានទេទប់មិនជាប់មែនណាណែយើងទស្សនាទាញឆ្វេងទាញស្ដាំកັບស្ដាំល្អអីល្អលើកចូលមកទាត់មកជើងស្ដាំមកក៏ថែមមកជើងមកចូលបាត់អីហ្នឹងអឺបើតនេះមិនចូលក៏នៅតែចូលដែរកន្លែងមុននោះពីស្មើបាត់ហើយចូលតាំងពីដើមឡើយមិនមែនត្រឹមតែនេះទេណែកន្លែងនេះចូលទៅផ្ទះពីក្នុងមកវិញបាទឥឡូវយើងទស្សនាបន្តសំណុកទៅពីតំបន់ស្លាបឆ្វេងរបស់ក្រុមលីយ៉ុងបាទស្រូចូលប៉ះឆ្វេងដៃទៅហើយបាទឱកាសរបស់ក្រុមលីយ៉ុងកន្លែងនេះទាញមីគូតាសេអូហូចូល3-2លីយ៉ុងដាក់មែនយូ3-2ដល់កលិចសិនត្រេលកាសេតបាទសិតតែគរុបគ្នាទៀតអេ តែធ្លាក់ទៅចូលចឹងហើយនាំមុខគេ2-0ឥឡូវគេដាក់បាន3មកវិញទម្លាក់អូណាណាចូលមើលអត់លូតផ្ទះផងអត់លូតផ្ទះបាទមើលនេះសុទ្ធចូលស្រួលស្រួលពីលើដបលទូកបាទនេះលើដបលទូកមិនមែនក្នុងប្រអប់ណាអូសុទ្ធក្នុងប្រអប់តែរឿងឆ្ងាយដែរអូណាណាឈរមើលបាល់ចូលទីរូបភាពកន្លែងនេះអូបែរងទីទៀតសង្ស័យលោកឈរអាលិចសិនត្រេឡាក់សេតប្រេហើយបាទក្របបាល់ទី4របស់មែនយូអើលីយ៉ុងឡាក់សេត4គ្រាប់ទល់នឹង2ចាប់ហើយគ្មានក្តីសង្ឃឹមដែលតបតវិញបានទេចុងម៉ោងសល់តិចតួចចឹងរដូវកាលនេះមានតែបាសេឡូណាទេបានលឿនរឿងមកទៀតឥឡូវចុងម៉ោងក៏លែងល្អដែរចាប់ហើយចាប់ហើយចាប់ហើយដាច់យប់ជាមួយមែនយូហើយក៏ខូចចិត្តជាមួយមែនយូលើកចូលឱកាសរបស់ក្រុមមែនយូទៅហើយអឺអឺអឺអើយអត់បានទៀតអត់លិតអញ្ញាកដាលអត់ពីនេះទេចាំតិចខ្ញុំស្ដាប់ VR មើលមិនច្បាស់អញ្ញាកដាលអូប៉េប៉េវិញឲ្យប៉េវិញមកទស្សនាទៅទាត់ជើងកាស៊ីមីរ៉ូអត់ត្រូវបាល់ផង Bruno Fernandes ដកដង្ហើមធំ Bruno គ្រាប់បាល់សំខាន់ណាស់ណា Bruno Bruno សូតចូលបាន3ទល់នឹង4នៅសល់ពេលវេលាប្រមាណជានេះ7 8នាទីទៀត6 7នាទីទៀតបាទអញ្ចឹងអាចមែនយូតាមបានមកគ្រាប់ទៀតមកគឺអាចនឹងទាត់ពេលនាទីកាត់ក្តីបាទសូមមកគ្រាប់ទៀតមកមែនយូវេទនាណាស់មើលទៅ3នាទីកន្លែងនេះគឺល្អអ្នកចាំទីបាពើរីមិនអាចសង្គ្រោះបានទេនៅតែបន្តដាក់គំនាបពីសំណាក់ក្រុម3សាយក្រមស្លាប់ឆ្វេងក្រោកចូលទៀតហើយទាត់ឃ្លៀហើយក៏ទាត់ស្ដាមអត់ចូលទេ Bruno Fernandes តុបបាល់នៅមួយជើងវ៉ាឡេពីលើដបូលទូកមកជើងស្ដាំនេះអើយកោងចាញ់បាទបើចំគោលដៅដល់ចូលអ្នកចាំទីឈរមើលប្រហែលយូវាបកបានចុងម៉ោងនេះទៀតអានឹងថែមអត់ថែមម៉ោងអីទៀតទេគឺពេលនាទីទៅមកអាយ៉ាឱកាសចូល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 4ស្មើ4ទល់នឹង4 Manchester United ដោយកូប៊ីម៉ៃនូសុតមួយជើងស្ដាំបានយ៉ាងល្អលីយ៉ុងនាំមុខគេដល់ទៅ4-2មកផ្លែតឲ្យមែនយូដាក់បាន2វិញជូចត់ទៅជូចត់មកទេបាទម្យ៉ាងម្នាក់ទេណែមកជើងស្ដាំភ្លក់ប្រូណូរុញចូលវាយកែងកូប៊ីម៉ៃនូពឹងភ្លក់ណែទំជាមកបានលេងឥឡូវសុទ្ធមកចូលទីបើទៅលើក្រុមលីយ៉ុងបានបាទគ្រាប់ទី4ឲ្យមកមែនយូជាក្តីសង្ឃឹមបានបន្តដង្ហើមលេងនៅវគ្គនៅ semi final ឥឡូវបាន4ស្មើជ្រុលចឹងហើយល្អណាស់អីមើលលើកទឹកចិត្ត fan fan បាទលើកចូលតែមួយក្បាលវ៉ាវ Harry Maguire ចូលចូលចូលវ៉ាវ Unbelievable លយណាស់ Manchester United ធ្វើបានហើយចូល5គ្រាប់ទល់នឹង4សរុប2ជើង7ទល់នឹង6 Manchester United នាំឲ្យបងប្អូនយើងដែលស្រឡាញ់ Man U មានស្នាមញញឹមមកផ្លែត3គ្រាប់5ទល់នឹង4លយណាស់បាទដោយឲ្យលីយ៉ុងដាក់4គ្រាប់ឥឡូវដាក់បាន3មកវិញទៀតបាទ5ទល់នឹង4បាទច្រើនមែនទេមកក្បាលនេះគឺចូលទីបានយ៉ាងល្អពីសម្រាប់ខ្សែការពារ Harry Maguire តែបញ្ចូលទីអូឡើងទៅមកមកមេក្លោកក្រាន់បើមេ Harry Maguire ជាអ្នកតែផ្ដាច់បាលីយ៉ុង Ruben Amorim អើយខ្ញុំមិនសប្បាយចិត្តលីយ៉ុងកាតក្រហមគុំកាតក្រហមលេងពីណាលីយ៉ុងទៀតនេះ អញ្ញាកដាភ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការអបអរសាទរ Manchester United ឡើងទៅកាន់វគ្គ Semi Final ដោយគុណសម្បត្តិដ៏ធំពីសំណាក់ Harry Maguire តែបញ្ចូលទីចុងម៉ោងគ្រាប់ទី5ឲ្យមកខាងក្រុមបីសាច់ក្រហម Manchester United។